ការិយាល័យផ្នែកច្បាប់នយោបាយឋានការពារផ្លូវច្បាប់នៃក្រសួងកិច្ចការនារីនិងដៃបានការជួយឧបត្ថម្ភពីរាជរដ្ឋាភិបាលថាវិការជាតាមរយៈកម្មវិធី PB បានបើកវគ្គបណ្ដុះបណ្ដាលអំពីច្បាប់និងឯកសារក្បួននីតិវិធីប្រតិបត្តិការជូនដល់មន្ត្រីភ្នាក់ងារនគរបាលយុត្តិធម៌ចំនួន45នាក់មកពីខេត្តបាត់ដំបងប៉ៃលិនបន្ទាយមានជ័យឧត្តមមានជ័យព្រះវិហារកំពង់ធំសៀមរាបនិងខេត្តពោធិ៍សាត់ជាម្ចាស់ផ្ទះនាព្រឹកថ្ងៃទី13ខែកុម្ភៈឆ្នាំ2019នៅសន្តិគមឋានសួរថ្មីបន្ទាប់ពីលោកស្រីម៉ែនផាលីអភិបាលរងនៃគណៈអភិបាលខេត្តពោធិ៍សាត់មានមតិស្វាគមន៍នោះរួចមកលោកជំទាវទេសច័ន្ទសារឿនអនុរដ្ឋលេខាធិការក្រសួងកិច្ចការនារីបានថ្លែងថាវគ្គនេះមានគោលបំណងចែករំលែកនូវចំណេះដឹងបទពិសោធន៍ពាក់ព័ន្ធទៅនឹងច្បាប់និងឯកសារក្បួននីតិវិធីប្រតិបត្តិការជូនដល់មន្ត្រីភ្នាក់ងារនគរបាលយុតិធធម៌ទាំង8ខេត្តលោកជំទាវបានលើកឡើងថាប្រទេសកម្ពុជាមានក្របខ័ណ្ឌច្បាប់និងគោលនយោបាយជាតិមានលក្ខណៈល្អដើម្បីឆ្លើយតបចំពោះអំពើហិង្សាលើស្ត្រីឲ្យមានប្រសិទ្ធភាពមានដូចជារដ្ឋធម្មនុញ្ញអនុសញ្ញាបំបត្តិទម្រង់នៃការរើសអើងច្បាប់ទប់ស្កាត់អំពើហិង្សាក្នុងគ្រួសារការជួញដូរកិច្ចការពារជនរងគ្រោះក្រមនីតិវិធីប្រមត្តនរដ្ឋបវេណីការធ្វើអាជីវកម្មផ្លូវភេទគោលនយោបាយភូមិឃុំមានសុវត្ថិភាពនិងយន្តការឆ្លើយតបនៅថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិបង្កើតនិងពង្រឹងកិច្ចសហការនិងចូលរួមដោះស្រាយទាំងអស់គ្នាក្រសួងកិច្ចការនារីក៏បានរៀបចំគោលការណ៍ណែនាំជាច្រើនដើម្បីឆ្លើយតបទៅនឹងតម្រូវការរបស់ជនរងគ្រោះមានដូចជាកិច្ចការពារផ្លូវច្បាប់សម្រាប់ស្ត្រីនិងក្មេងស្រីការផ្តល់ប្រឹក្សាការផ្សះផ្សានិងពន្លឿនកិច្ចអន្តរាគមន៍ដល់ជនរងគ្រោះប្រកបដោយគុណភាពលោកជំទាវបានដឹងថាមន្ត្រីភ្នាក់ងារនគរបាលយុតិធម៌តាមបណ្ដារាជធានីខេត្តមានចំនួន143នាក់ក្នុងនោះក្រសួងមាន21នាក់បានធ្វើសម្បត្តិរួចនឹងនៅឆ្នាំ2016ក៏បានស្នើទៅក្រសួងយុតិធម៌ដើម្បីឲ្យភ្នាក់ងារនគរបាលចំនួន94នាក់តែងតាំងជាមន្ត្រីយុតិធម៌ក៏បានធ្វើសម្បត្តិនៅមុខសាលាឧទ្ធរផងដែរលោកជំទាវសង្ឃឹមថាវគ្គបណ្ដុះបណ្ដាលដែលមានរយៈពេល3ថ្ងៃនេះសិក្ខាកម្មទាំងអស់ពិតជាទទួលបាននូវចំណេះដឹងបទពិសោធន៍ល្អៗជាច្រើនទៀតពីគ្រូឧទ្ទេសសម្រាប់យកទៅអនុវត្តតាមបណ្ដាខេត្តរបស់ខ្លួនព្រោះថាបើយើងរៀនមុខវិជ្ជាច្បាប់ចេះច្បាស់លាស់ទើបយើងមានសមត្ថភាពគ្រប់គ្រាន់ក្នុងការជំនះនៅរាល់ឧបសគ្គតូចធំជាក់ជាមិនខានឡើយ